បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមបាទយូទូបទាំងអស់គ្នាបាទគណៈពេលខ្ញុំមានព័ត៌មានបាទថ្មីមកជម្រាបជូនដែលមានចំណងជើងថាចាប់បាត់ក្រុមហ៊ុន សានហ្វ្រង់ស៊ីស្កូក្រុមហ៊ុន Facebook លើសេតាពិភពក្នុងទីក្រុងកាលពីថ្ងៃទី 6 នាំឲ្យឈានទៅដល់ការផ្អាកករណីរបស់លោកត្រាំវាគឺបណ្ដាលមកពីសកម្មភាពរបស់លោកត្រាំដែលបានបង្កើតឡើងដោយបានរំលោភធ្ងន់ធ្ងរទៅលើច្បាប់របស់ក្រុមហ៊ុនរបស់យើងដែលយើងសមនឹងទទួលបានការពីនៃដែលមានភាពតឹងតែងមួយនេះទៅក្រោមពិធីសារនៃអនុវត្តច្បាប់ថ្មីរបស់ ក្នុងការធ្វើបច្ចុប្បន្នភាពគោលនយោបាយរបស់ខ្លួន Facebook ក៏បាននិយាយដែរថាខ្លួននឹងបានផ្ដល់អភ័យឯកសិទ្ធដល់អ្នកនយោបាយទៀតចំពោះខ្លឹមសារដែលលោកបោកបញ្ឆោតឬរំលោភបំពានដោយផ្អែកទៅលើការអត្ថាធិប្បាយរបស់ពួកគេលោកក្លេកបានបន្ថែមទៀតថានៅចុងបញ្ចប់នៃការហាមឃាត់រយៈពេល 2 ឆ្នាំរបស់លោកត្រាំ Facebook នឹងកោះហៅអ្នកជំនាញដើម្បីវាយតបតម្លៃថាតើសកម្មភាពរបស់លោកនៅលើវេទិកានៅតែធ្វើការគំរាមកំហែងដល់សុវត្ថិភាពសាធារណៈឬយ៉ាងណាលោកក្លេកបានមានប្រសាសន៍ថាប្រសិនបើយើងកំណត់ថានៅតែមានហានិភ័យធ្ងន់ធ្ងរដល់សុវត្ថិភាពសាធារណៈយើងនឹងធ្វើការពង្រីកនៃការរឹតបន្តឹងសម្រាប់រយៈពេលដែលបានកំណត់ហើយបន្តវាយតម្លៃឡើងវិញ រហូតដល់តែហានិភ័យនោះបានថយចុះជាងនេះផងដែរយើងនៅតែរកឃើញថាវានៅតែមានហានិភ័យនោះករណីរបស់លោកត្រាំនឹងត្រូវបិទជារៀងរហូតបាទឥឡូវនេះព័ត៌មានបាទស្ដីអំពីបាទក្រុមហ៊ុន រំលោភបំពានទៅលើច្បាប់របស់ Facebook ផងដែរបាទគឺបិទបាទរយៈពេល 2 ឆ្នាំបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like បាទ Subscribe និងแชร์និងសញ្ញារូបកណ្ដឹងបាទដើម្បីទទួលបាននៅបាទព័ត៌មានបាទថ្មីៗជារៀងរាល់ថ្ងៃបាទបាទសូមអរគុណនិងសូម